បាទជំរាបសួរបងប្រុស។ បាទជំរាបសួរ។ បាទបងមានឈ្មោះអីដែរបង? ជឿនស៊ីណា។ ជឿនស៊ីណា។ បាទ។ អាយុប៉ុន្មានដែរបង? អឺ43។ ហៅតំបន់អីគេបង? ហៅបង្កក់មួយខណ្ឌទួលគោកនេះពេញ។ រាជធានីភ្នំពេញ។ បាទធ្វើទុកគេរកតឹងតឹងពោះហើយនេះទៅគេងុំលក់ឲ្យទៅរបៀបដូចគេហើមហើស្វលស្វលស្បៃឡើងលឿងឲ្យទៅស្បីដៃជើងអត់មានសំណើម។ ស្ងួតហ្មងឡើងខ្មៅស្អាត។ ស្ងួតបាទបាទខ្មៅស្អាប់ឲ្យទៅរបៀបដូចអត់មានសំណើមហ្មងនិយាយទៅ។ ហើយបងមានកម្លាំងអាចធ្វើការបាន? អូអត់កាលអត់មានកម្លាំងដែរហើយដល់ពេលគេក៏ទៅលក់បាយក៏បាន។ បងឈឺរយៈពេលប៉ុន្មានឆ្នាំហើយបង? កាលហ្នឹងឆ្លងពីគេខ្ញុំនៅពីគេប្រហែល10ឆ្នាំជាងឯងទៅធ្វើទុកខ្លួនប្រហែលជា2ឆ្នាំហ្នឹង។ បងទៅឆែកសុខភាពបងមានរោគអីគេនៅប្រចាំខ្លួនហ្នឹង? ទៅជួសឈាមមើលគេដាក់ផ្លាប្រភេទ B ហើយ C ទៅបានគាត់ឲ្យថ្នាំលេបហើយនឹងគាត់ប្រាប់តមអីដល់ពេលខ្ញុំចេះតមតាមពេទ្យទៅប៉ុន្តែនៅដល់អត់ធូរនៅដល់របៀបដូចធ្វល់ធ្វល់ពោះហើយនឹងហើមសាច់ហើយអត់មានសំណើមដៃជើងនិយាយទៅពិបាកធ្វើទុកក្នុងខ្លួនចូលហើយចូល2ឆ្នាំអីទៅខ្ញុំមើល Facebook ទៅឃើញទឹកដូងហើយអំបិលខ្ញុំហូបទឹកដូងអញ្ចឹងទៅហើយអំបិលទៅវាបានធូរធូរធូរបានធូរក៏នៅតែហូបច្រើនទៅឡើងជាស្ករ។ ចឹងបានន័យថាបងស្វែងរកការព្យាបាលគ្រប់វិធីសាស្ត្រ បាទ។ តាំងពីធម្មជាតិ បាទបាទតាមថ្នាំដាំ តាមពីថ្នាំដាំដែរ បាទ។ ហើយនឹងតាមរយៈភាពវិទ្យាសាស្ត្រ បាទ។ តែនៅតែអត់បានទទួលផល បាទ។ បាទហើយមកដល់រយៈពេលប៉ុណ្ណឹងធ្វើម៉េចបានបងឃើញផលិតផលលីវ៉ាបលិនហ្នឹង? ខ្ញុំតែអស់ Facebook អូទៅឃើញអាហ្នឹងមើលទៅតំណងខ្ញុំសម្រេចចិត្តសាកមើលមកកំប៉ុងទៅលេបទៅចេះត្រូវត្រូវដាក់ប្រហែលជាបានមួយអាទិត្យហ្នឹងខ្ញុំចាប់ផ្ដើមធូរប្លែកមកនិយាយទៅដៃជើងអីហ្នឹងរៀងហើមកាលមុនហ្នឹងដល់ពេលយើងវាស្រក់តិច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 ទៅតិចតិចយើង។ បងប្រើរយៈពេលអស់ប្រហែលកំប៉ុងទៅបងមានកម្លាំងក្នុងខ្លួនប្រកដីវិញ? អស់ប្រហែលជា5ព្រោះនេះទៅខ្ញុំទៅជួសឈាមម្សិលមួយថ្ងៃពេទ្យថាអត់មានទេអាប្រភេទឡៅអត់តលីងមកនេះនេះ អាហ្នឹងបញ្ជាក់ពី ពេទ្យមក ពេទ្យមកកន្លែងបងធ្លាប់ទៅពិនិត្យពីមុនហ្នឹងហ៎? បាទ។ ថាអារម្មណ៍បងក្នុងចិត្តបងទៅ ទីសុបាយចិត្តហ្នឹងកាលមុនហ្នឹងស្លក់ស្លក់របៀបវាអស់សង្ឃឹមហ្នឹងមក។ បងពិតជាប្រើលីវ៉ាបលិនហ្នឹងតែមួយមុខឬក៏មានលួចប្រើអីផ្សេងទៀតរួមផ្សំ? អត់ទេខ្ញុំប្រើតែមួយមុខហ្នឹងព្រោះអាមុនមុនលេបទៅអត់ត្រូវទេខ្ញុំសាកទៅហើយ តែកុហកគេបាប មែនតើបើមិនជឿទេចាំថ្ងៃណាទេមកឲ្យសាកមើលតែមកកំប៉ុងមើលទៅហើយថ្លៃអត់ថ្លៃប្រហែលទេគាត់សមរម្យហើយយើងអាចជាសះស្បើយដោយសារហ្នឹង។ អស់ប្រហែលកំប៉ុងតែបងប្រើជាដាច់? អស់ហ្នឹង6។ 6កំប៉ុងជាដាច់បាត់ហ្មង? បាទបាទសូមឲ្យបងមានការថាជំងឺនឹងសូមជួយនេះមកនេះដល់លេននឹងធានា100%ការដាក់ថ្លើមប្រភេទ A B C ក៏ដោយឲ្យសាកមើលទៅខ្ញុំលេបត3ថ្ងៃចាប់ផ្ដើមប្លែកឲ្យមានកម្លាំងលក់។ បងប៉ុណ្ណឹងជឿបងទទួលយកបានទេតម្លៃប៉ុណ្ណឹង? ជឿបានព្រោះខ្ញុំវាជាអស់តែ300ដល់300ហ្នឹងឲ្យជា